បុរសម្នាក់នេះបានយកយន្តហោះចាស់មួយគ្រឿងមកដាក់លើដីដ៏ធំមួយនេះហើយប្រែក្លាយវាទៅជាផ្ទះរបស់គាត់ហើយផ្នែកខាងក្នុងមើលទៅពិសេសបំផុត។លោកគ្រូខេមផលវិស្វករគិសនីចូនីវត្តអាយុ 64 ឆ្នាំតែងតែមានចក្ខុវិស័យច្នៃប្រឌិតយ៉ាងខ្លាំងនៅពេលគាត់មានអាយុ 20 ឆ្នាំគាត់បានទិញដីទំហំ10ហិកតាក្នុងតម្លៃ20,000 បៃពាន់ដុល្លារនៅក្នុងព្រៃហ៊ីលបូរ៉ូរ៉តអូរីហ្គិនសហរដ្ឋអាមេរិកជាមួយនឹងចក្ខុវិ